បាទសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះ TL អូតូខាកាត់បានរថយន្តមកមួយគ្រឿងទៀតហើយបាទឡានដែលទិញចេញពី TS ទៅគឺថ្មីមែនតើបងប្អូនបាទគាត់យកទៅប្រើបានមួយឆ្នាំឥឡូវគាត់យកមកវៃដូសេរីទៀតហើយបងប្អូនជាតាគ្នាបាទឡានថ្មីមែនតើម្ដងបងប្អូននេះបាទបាទ 400X បងប្អូនណាមកមុនបានមុនមកក្រោយគឺអត់មានទេបញ្ជាក់ណាមកថ្ងៃមុន07មកភ្លាមគេយកផ្លែតឥឡូវមក06មកគ្រឿងនេះបងប្អូនណាមកមុនបានមុនបាទឡាននេះយកមកលាងទឹកដាក់លក់ជូនបងប្អូនតែម្ដងបាទឡានថ្មីដដែលតែម្ដងបងប្អូនណារឹតតែថ្មីថែមទៀតបងប្អូនបាទនេះ 400X 06បាទពាក់កណ្ដាល full បាទប៉ុង1ទៀតបងប្អូនណាបាទស៊ីសាំងតិចបងប្អូនហើយទឹកថ្នាំវិញបាទស៊ីន original ចង់មកជុំមកបងប្អូនណាបាទទឹកថ្នាំបងប្អូនបាទថ្មីមែនតែនហ្នឹងហើយបងបងបាទ 400X 06ពាក់កណ្ដាល full ប៉ុង1ពណ៌សកាមៃខាងក្នុងលឿងម្ចាស់ដើមទី1ឯកសារគ្រប់ចំនួនធានាកាត់ឈ្មោះជូនបងប្អូនបាន 100% បើកាត់ឈ្មោះអត់បានទេយកមកដូរលុយខ្ញុំវិញបានបងប្អូនណាបាទឡាននេះគឺនៅថ្មីទាំងអស់បាទសុំតសាម្ចាស់ឡានហើយគាត់អត់សូវជីកទេបងប្អូនបាទឥឡូវគាត់ដូរសេរីឡើងសេរីយក4503ទៀតហើយបងប្អូនបាទអញ្ចឹងបងប្អូនទិញឡានពី TS ទៅបាទលឿនលឿនបងប្អូនណាបាទចង់លក់ចង់អីតាក់តងមកបានបាទមកមើលតាមកជុំបាទនិយាយតែតម្លៃគឺទិញចូលវិញព្រាមបាទឡាននេះនៅតែថ្មីដែរចាំបងប្អូនបាទទិញពីខ្ញុំទៅបាទបាទទឹកថ្នាំគឺស្អាតមកជុំតែម្ដងបងប្អូនណាបាទគាត់យកទៅប្រើអត់មានឆ្កៀចកោតកលិតកលាយកលាយណាទេបាទគឺគាត់ប្រើថែមែនតើបាទម្ចាស់ឡានបាទ 400X 06ណាបងប្អូនបាទលឿនលឿនមកបាទយកទៅលាងទឹកឥឡូវហើយបាទអាចមកមើលបានបងប្អូនណាបាទឡានមួយគ្រឿងនេះគឺថ្មីពុកម៉ែបងប្អូនអាចមកមើលផ្ទាល់បានបងប្អូនណាបាទតម្លៃល្អបងប្អូនបាទតែ20,000 ដុល្លារជាងទេបងប្អូនណាបាទ 20,000 ដុល្លារជាងទេបាទឆាតចូលភេកបានហ្មងបាទលឿនលឿនចង់បានកក់លុយរៀបចំឲ្យមកស្អាតបាទកង់ដូរឲ្យថ្មី4គ្រាប់ចាក់សាំងមកពេញដូរប្រេងម៉ាស៊ីនប្រេងអប់លេខបោកពុកលាងម៉ាស៊ីនប៉ូលាបាទជូនបងប្អូនមកស្អាតតែម្ដងហើយធានាម៉ាស៊ីនអប់លេខធានាលើអាគុយ ABS ជូនបងប្អូនណាបាទយើងធានាម៉ាស៊ីនអប់លេខឲ្យពុកម៉ែបងប្អូនរយៈពេលបាទ3ខែម៉ាស៊ីនបបលេខហើយយើងធានាលើប្រព័ន្ធភ្លើងជើងក្រោមអាគុយ ABS Hybrid បូមទឹកមួយខែពេញបងប្អូនណាបាទលឿនក្នុងលឿងពុកស្បែកស្រិនបាទពុកស្បែកស្រិនបាទក្រង់ធំបងប្អូនណាពាក់កដាលចង្គៀងគុញរេបាញ់ទឹកចង្គៀងកដៅអីអីមានទាំងអស់នេះបងប្អូនបាទស្អាតថ្មីមែនតើបងប្អូនយើងទាំងគ្នាហើយបាទនេះបងប្អូនបាទតម្លៃពិសេសពិសេសបងប្អូនណាតម្លៃតែ 20,000 ដុល្លារជាងទេចាប់អារម្មណ៍អីអាចឆាតចូលពេកបានបងប្អូនរៀបចំដាក់កាមេរ៉ាជើង VIP ចាក់សាំងមកពេញបោកពុកលាងម៉ាស៊ីនប៉ូលាជូនបងប្អូនមកស្អាតបាទឡាននេះយើងយកមកលាងទឹកទឹកគេបងប្អូនបាទខ្ញុំដាក់លាងទឹកឥឡូវហើយបងប្អូនណាបាទថ្មីមែនតើបងប្អូនបាទរੂរន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទចាប់អារម្មណ៍ជាមួយនឹង 400X 06 ប៉ុង1មួយគ្រឿងនេះតម្លៃល្អបងប្អូនណាបាទតម្លៃល្អបងប្អូនបាទមកមុនបានមុនមកក្រោយគឺអត់មានទេបាទឆ្លាញ់ត្រង់ 400X គឺវាមានអាគូតក្រោយអូតូនេះបងប្អូនបើ350 450បាទជួនមានជួនអត់ណាបងប្អូន200ទេក៏អញ្ចឹងដែរតែសម្រាប់ 400X គឺមានអូតូមកតិចតែម្ដងបងប្អូនយើងទាំងគ្នាដឹងតែមានតែម្ដងហើយបាទក្រោមបាទយកទៅមិនខ្ចីគឺអញ្ចឹងនៅតែថ្មីអញ្ចឹងបងប្អូនអត់មានច្រេះមានអីទេបាទឡាននេះគឺយើងលាងទៅទឹកមកគឺថ្មីខ្លាំងតែម្ដងនេះបងប្អូនបាទសាច់ដៃខាងក្រោមមកបងប្អូនបាទប្រើតែនៅក្នុងចិត្តចិនពេញយើងនេះបងប្អូនបាទអញ្ចឹងបងប្អូនណាឆ្លាញ់ 400X ណាមកឲ្យលឿនជារថយន្តដែលសន្សំចៃសាំងហើយស៊ីសាំងតិចបងប្អូនណាបាទប្រើសាំងផងលាជាមួយនឹងអាគុយ Hybrid
ជំនួយស៊ីសាំងតិចជូនបុកម៉ែបងបងធ្វើដំណើររាល់ថ្ងៃបាទគឺត្រូវហើយបាទជាមួយនឹង 4AX បាទហើយបងប្អូនបាច់យក 4AX ទៅត្រៀបមួយអប្រុសទេគឺខុសគ្នាដាច់មេឃហើយនឹងដីបងប្អូនណាបាទគឺមិននិយាយខូចទេបងប្អូនបាទសម្រាប់ឡាន Hybrid តកូលុចស៊ីខ្ញុំហ៊ានធានាជូនឲ្យថាថ្មីបាទហើយប្រព័ន្ធភ្លើងអគុយ ABS ហ្នឹងគឺ M បងប្អូនណាបាទគឺវាកម្ររបាទវាមិនមែនដូចស្រីព្រុសទៀបទៀបបាទតិចខូចតិចខូចគឺអត់មានទេបងប្អូនណាបាទគឺធានាចឹងតែម្ដងបងប្អូនខ្លះគាត់យក 4AX ទៅប្រៀបមួយព្រុសអញ្ចឹងគឺប្រៀបអត់ចូលគ្នាទេបងប្អូនណាបាទ 4AX ផ្សេងព្រុសផ្សេងបងបងបាទលុចស៊ីគឺខ្ញុំហ៊ានធានាច្បាស់ច្បាស់ជូនបងប្អូនតែម្ដងបាទអត់មានខ្លាចក្នុងការធានាទេហើយឡាននេះក៏យើងធានាដែរលើអត់បុកអត់ប៉ះអត់ច្រេះអត់ពុកអត់កាត់តអត់ដូរពណ៌បាទម្ញ៉ែត MC សិនផ្លាក់លេខ BE សិនម្ចាស់ដើមបងប្អូនបាទអញ្ចឹងលឿនលឿនសម្រាប់បងប្អូនណាដែលត្រូវការ 400X ឬក៏ 450X អាចមកមើលនៅ TS បានបាទឡានមួយគ្រឿងនេះស្អាតបាទបងបងរៀបចំកក់លុយភ្លាមគឺយើងរៀបចំជូនផ្លែតតែម្ដងយកទៅជីកតែម្ដងបងប្អូនមិនបាច់ចំណាយថវិការៀបចំអីទៀតទេបាទឡាននេះគឺយើងរៀបចំឲ្យមកស្អាតបងបងចាំតែប្រើទៅបានហើយបងប្អូនណាបាទ 400X មួយគ្រឿងនេះបាទមកមុនបានមុនមកក្រោយគឺអត់មានបងប្អូនបាទសូមអរគុណបាទជំរាបលាបងប្អូន